ជម្រាបសួរបានជម្រាបសួរចា ចិត្តបងសពថ្ងៃដែលស្រឡាញ់អូនដូចទូកនឹងក្បូនសណ្ដូនតាមគ្នាស្រឡាញ់ស្រឡាញ់ក៏ពេលវេលាមិនអាចបែកគ្នាមួយគ្រាបានឡើយចិត្តអូនសព្វថ្ងៃដែលស្រឡាញ់បងពិតមែនឬអត់បងដូចណៃកងអូនដូចណៃកាយស្រឡាញ់ស្រឡាញ់ស្រឡាញ់យើងធ្លាប់កំសន់កំរោនឹងគ្នាលាផានតស្ទីមិនដែលប្រទាំងរឿងយើងកំសន់ជាងគេទាំងអងបងសែនត្រនងអងមួយជីវិតស្រឡាញ់ណាស់ហើយស្តែណាស់ណិតអងមួយជីវិតប្រស្នាយតែបើអូនតែងអត់បងលួចមានចិត្តស្រឡាញ់អូនយូរហើយបងស្រឡាញ់អូនយូរហើយតែអូនមិនដឹងខ្លួនបងអត់ប្រាប់អូនអូនមិនដឹងយើងធ្លាប់កំសត់កំរោនឹងគ្នាលាផានតស្ទីមិនដែលប្រទាំងរឿងយើងកំសត់ជាងគេទាំងអងបងសែនស្រណងអងមួយជីវិតស្រឡាញ់ណាស់ហើយស្តែណាស់ណិតអងមួយជីវិតប្រស្នាយតែបើមែនក៏ឯងសូមអរគុណសម្រាប់ការចូលរួមចាអរគុណបងប្រុស